នុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីអ្នកគាំទ្រសរសើរលោកអ៊ីណូទោះបីជាគេយកត្រូលបែបណាគឺគាត់នៅតែជាតារាចិត្តធ្ងន់មិនដែលតបតអ្វីនឹងแฟนឡើយលោកអ៊ីណូអាចចាត់ទុកថាគឺជាតារាចម្រៀងចាស់វស្សាម្នាក់នៅក្នុងផលិតកម្ម Sunday មួយរយៈពេលចុងក្រោយនេះលោកអ៊ីណូទីផ្សារការងារសិល្បៈរបស់លោកហាក់ស្ងប់ស្ងាត់បន្តិចដោយលោកងាកមកបង្កើតក្រុមអ្នកសិល្បៈផ្ទាល់ខ្លួនដែលមានសមាជិកក្រុមរបស់លោកមានដូចជាសូភេតេ2អញ្ញានិងនេះឆ្អឹងជាដើមមិនត្រឹមតែបង្កើតក្រុមចម្រៀងខ្លួនឯងផ្ទាល់ប៉ុណ្ណោះទេប៉ុន្តែម្ចាស់បតអូនកំយំរូបនេះមានលទ្ធភាពបង្កើតមុខចំនួនធំពុះដៃលោលក់ដោយទទួលបានការគ្រប់គ្រងយ៉ាងច្រើនផងដែរស្របពេលជាមួយផ្ជុះនៃការរីកគុនកាន់តែកើនឡើងអ៊ីណូឡើងទំនន់ខ្លាំងតែលោកក៏បានបដូរស្ទីលតុបតែងខ្លួនផ្លែកជាងមុនជាមួយនឹងស្ទីលស្លៀកពាក់និងពណ៌សក់ថ្មីដែលមើលទៅស្រស់សង្ហាជាងមុនក្នុងឆ្នាំ2019នេះបើទោះបីជាទីផ្សារការងារសិល្បៈមិនសូវជាលេចធ្លោប៉ុន្មានតែអ៊ីណូហាក់ទទួលបានប្រជាប្រិយភាពខ្លាំងក្លានៅលើបណ្ដាញសង្គម Facebook ទៅវិញជាក់ស្ដែងរាល់សកម្មភាពបង្ហាញខ្លួនរបស់លោកនៅលើឆាកតន្ត្រីម្ដងមិនថាស្ទីលច្រៀងក្បាច់រាំការស្លៀកពាក់ត្រូវបានអ្នកគាំទ្រមួយចំនួនតាមប្រមាញ់យកមកបង្ហោះកាត់តបែបលេងសើចឬអាចនិយាយបានថាត្រូលសម្រាប់កំសាន្តអារម្មណ៍ពួកគេដោយមិនបានគិតពីអារម្មណ៍របស់លោកឡើយយ៉ាងណាមិញបើទោះបីជាមានការចំអន់លេងយករូបលោកមកលេងសើចជាសាធារណៈឬរិះគន់ខ្លាំងវេប្រហាលោកឥតឈប់ឈរនៅលើបណ្ដាញសង្គមនានាក្តីតែតារាចម្រៀងរូបនេះនៅតែផ្ដល់ស្នាមញញឹមបង្ហាញជំហររឹងមាំចិត្តធ្ងន់ក្នុងនាមជាសុភាពបុរសនិងជានិមិត្តរូបរបស់អ្នកគាំទ្រដោយមិនតបតចំពោះទស្សនិកជនឡើយចាយើងឃើញថាលោកអ៊ីណូបច្ចុប្បន្ននេះគឺគាត់មានការផ្លាស់ប្ដូររាងកាយខ្លាំងមែនទែនដោយឡើងទម្ងន់ខ្លាំងជាងមុនហើយក៏ធ្វើឲ្យមហាជនមួយចំនួនយករូបលោកទៅកាត់តត្រូលលេងផងដែរទោះជាបែបនេះក្តីលោកអ៊ីណូលោកគឺជាតារាម្នាក់ដែលចិត្តធ្ងន់ហើយលោកក៏ជាតារាម្នាក់ដែលមានប្រជាប្រិយផងដែរលោកមិនតបតឬមួយក៏បង្ហាញអារម្មណ៍ខឹងចំពោះពួកគាត់នោះដែរចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា